ចិត្តម្ដាយរវល់នឹងការងារខ្លាំងពេកភ្លេចថ្ងៃខួបកំណើតកូនចំក្រោយលោកស្រីត្រេដាណាបានផ្ញើសារទៅកាន់កូនស្រីថាដល់ពេលប្រិយមិត្តអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនប្រកាសជាស្គាល់ហើយលោកស្រីត្រេដាណាគឺជានារីម្នាក់ដែលមានចិត្តសប្បុរសយ៉ាងខ្លាំងលោកស្រីតែងតែជួយដល់ជនទីក្រក្រដែលជួបការលំបាកដោយការផ្ដល់ថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីសប្តាហ៍នេះលោកស្រីគឺជាថៅកែហាងលោកមាសពេជ្រនិងជាបុគ្គលល្បីនៅក្នុងសង្គមរោគដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនឹងការខ្វះខាតលំបាកក៏ដូចជាមានបញ្ហាផ្សេងៗនៅក្នុងគ្រួសារផងដែរយ៉ាងណាមិញលោកស្រីត្រេដាណាក៏បានបង្ហាញមុខកូនស្រីជាសាធារណៈនៅវត្តមានដាណាភិនដែលធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គមមានការកោតសរសើរយ៉ាងខ្លាំងនៅសម្រាប់របស់ប្អូនស្រីដាណាភិនហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលគឺក្រាន់តែប្អូនស្រីដាណាភិនបង្ហាញខ្លួននៅលើបណ្ដាញសង្គមមិនបានប្រមាណផងឃើញថាមានការសន្ទុះនៃការគ្រប់គ្រងការឡើងខ្លាំងពីសំណាក់មហាជនផងដែរទោះបីរវល់នឹងមុខចំនួនយ៉ាងណាក្តីលោកស្រីត្រេដាណាតែងតែបង្ហោះសារជារឿយៗនៅសកម្មភាពនោះស្ថតទាំងនោះដើម្បីឲ្យគ្រប់គ្នាបានឃើញនិងមានគំនិតចេះចែករំលែកគ្នាទៅវិញទៅមកយ៉ាងណាមិញនៅថ្ងៃនេះគឺជាថ្ងៃពិសេសសម្រាប់កូនស្រីតែបើជាមិនបានធ្វើខួបកំណើតអ្វីដល់កូននោះទេមូលហេតុដោយសារតែរវល់នឹងការងារច្រើនពេកហើយលោកស្រីក៏បានបង្ហោះសារថារវល់នឹងការងារពេកភ្លេចថ្ងៃខួបកំណើតកូនជូនពរកូនស្រីឲ្យមានអនាគតល្អសុខភាពល្អនិងប្រាជ្ញាឆ្លៀវវៃក្នុងជីវិតពីម៉ាក់និងប៉ាពីចម្ងាយបាទប្រិមត្តនេះគឺតកតនឹងលោកស្រីទីតាណាដោយសាររវល់ខ្លាំងពេកមិនបានធ្វើខួបកំណើតកូននោះទេបាទបានតែត្រឹមសារជូនពរកូនឲ្យមានសុខភាពល្អប្រាជ្ញាឆ្លៀវវៃក្នុងជីវិតបាទពីចម្ងាយតែប៉ុណ្ណោះបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទអាគ្លីនេះហើយរងចាំតាមដាននៅអត្ថបទបាទផ្សេងៗទៀតនៅពេលក្រោយទៀតបាទអរគុណសូមជម្រាបលា